កីនាំមកជូនទស្សនាដោយបាទ The Pinto ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានណ៎មុំអលលានីគីមានផានកាតាមចាំពួកបញ្ញវន្តនិងពួកទីហ៊ានយកទៅសម្រាប់ចោលហើយជាពិសេសគឺបងនេះបងមានឋានៈជាសាក់បីផងណាអូនមើលចាប់រីចាំមិនបានព្រៀមទេណាចាប់ឡើងហើយចុះចេរីមិនទាន់មកផងធ្វើយ៉ាងម៉េចទៅទៅហើយចេរីក៏ពួកវាអាចយកទៅសម្រាប់ចោលដែរធ្វើមិនបានហើយចេរីមកបានទៅនោះហើយអត់ទេឡើយអូជិះបងហើយណែបងជិះណែបងអាចចាប់ពីកោម៉ានីតោះយើងអាចចង់ចាប់យ៉ាងទៅទៅតោះបងតោះទៅតោះអបយ៉ាងតិចចឹងមកបងជិះកាន់អលិសស្រួលបងចាប់ទៅចុះមកពូវារត់បាត់ហើយតោះតាមវាមែនទេតោះឆាប់ទៅឆាប់ទៅម៉ាម៉ាបងដើរស្រួលបួនណាចាប់ដែរបងមុំចេញចាប់ដែរចាប់ដែរអើលឿនឡើងទៅប្រយ័ត្នគេមិនតន់បងម៉ាម៉ាចាស់អូនបងម៉ាំខ្ញុំឈឺពោះឈឺពោះហេចង់សម្រាលមែនទេប៉ះហែលហើយមកទៅបងវិវរហើយបងយ៉ាប់មិននឹងគឺចេះរីឈឺពោះចេះរីឈឺពោះអូនវិវរហើយអូនព្រមពីសិនទៅណាបន្តិចទៀតដល់ភូមិខាងនោះហើយឆាប់ទៅចាyou
មកដល់ហើយហើយចារីចារីទ្រាំតិចតណាលោកកៃដេកមិនប្រណីខំប្រឹងតិចតិចទៅចិត្តខ្ញុំនៅជលឹងសម្លេងខ្លួនឯងជុំនៅខាងនោះជុំមកចារីខ្ញុំ